Mà số bóng sao tôi đã bị đuổi mà ôi khát chứ mình vui mà khát của chúng ta chơi vô sắp đây Campuchia đó hay không chơi vô mà đây lấy làm chưa đó hay không chơi vô Brazil hay là Campuchia chuyên chiên khoai cá nó lên đây mình trăng ta sẽ lạnh thế mình cơ rục nó smart đây môi chiếc mai con mai nè ta su à vậy bằng hai cái thai dân chắc
មានសេរីភាពកុំបោកប្រាស់ឲ្យសោះថានៅប្រទេសកម្ពុជាមានសន្តិភាពកុំបោកប្រាស់ឲ្យសោះមែនទេបងប្អូនតែយកលទ្ធិប្រជាធិបតេយ្យមកកម្ពុជាយើងចង់ឃើញប្រទេសកម្ពុជាមួយដែលមានបទប្រកាសសេរីភាពយុត្តិធម៌សន្តិភាពដើម្បីឲ្យកម្ពុជាមួយតែជាកម្ពុជាសម្រាប់ខ្មែរទាំងអស់គ្នាមែនទេបងប្អូនក្រោមធម៌ទៀបទៀក្រោមធម៌ទៀបទៀកម្ពុជាសម្រាប់ខ្មែរទាំងអស់គ្នាមានន័យថាយុវជនខ្មែរមិនត្រូវការមកធ្វើការជាកម្មករពលករចំណាក់ស្រុកដូចពេលនេះទេមែនឬមែនជ័យយោយុវជនកម្ពុជាកម្ពុជាមួយដែលមានសន្តិភាពពិតប្រាកដមានន័យថាសន្តិភាពដែលចេញមកពីបេះដូងខ្មែរសន្តិភាពចេញមកពីឆន្ទៈកូនខ្មែរសន្តិភាពដែលចេញមកពីឯកភាពនៃខ្មែរទាំងអស់គ្នាក្នុងប្រទេសនិងក្រៅប្រទេសមែនទេជ័យយោប្រជាជនកម្ពុជាជ័យយោสู้ទាំងអស់គ្នាមួយមានកិត្តិយសដល់ខ្ពង់ខ្ពស់មកជួបជុំជួយនៅពេលនេះតាំងពីព្រលឹមមកមិនមែនជាលើកទី1ទេមែនទេមកជួបជុំគ្នាក្នុងពេលនេះក្នុងនាមមេងជាប្រធាននៃគណៈខ្មែរដើម្បីប្រជាធិបតេយ្យចលនាខ្មែរដើម្បីប្រជាធិបតេយ្យពេលណាយើងថាចលនាមានន័យថាត្រូវមានសកម្មភាពមែនទេបើសិនជាអត់មានសកម្មភាពអត់មានចលនាដើម្បីប្រជាធិបតេយ្យទេទឹកដីយើងប្រទេសជាតិយើងទុកឲ្យកូនអ្នកមានហើយទុកឲ្យបរទេសហើយមែនទេតែយកយុវជនកម្ពុជាទៅអស់អាចខ្លះមួយនៅខែក្រោយនេះចលនាខ្មែរដើម្បីប្រជាធិបតេយ្យមានអាយុ1ឆ្នាំហើយក្រុមប្រឹក្សាពិបាលមួយរូបទៀតនៃចលនាខ្មែរដើម្បីប្រជាធិបតេយ្យគឺលោកពូរីគាអ្នកស្នេហាជាតិពិតប្រាកដអ្នកប្រជាធិបតេយ្យពិតប្រាកដចលនាខ្មែរដើម្បីប្រជាធិបតេយ្យលើកកម្ពស់លើកស្មារតីលើកការដឹកនាំនៃយុវជនថ្ងៃនេះក្នុងនាមនាងជាប្រធាននៃចលនាខ្មែរដើម្បីប្រជាធិបតេយ្យមានការសប្បាយរីករាយដែលបង្ហាញឲ្យក្មួយស្គាល់អ៊ំសាមឌីបងប្អូនមុនដល់ណានេះជ័យយោចលនាខ្មែរដើម្បីប្រជាធិបតេយ្យជ័យយោប្រជាធិបតេយ្យកម្ពុជាអ៊ំសាមឌីគឺជាសម្លេងគឺជាអគ្គរដ្ឋទូតឆន្ទៈជាសម្លេងយុវជនខ្មែរទូទាំងសកលលោកឲ្យនិយាយឲ្យគេឮឲ្យអន្តរជាតិឮថាយុវជនកម្ពុជាមានការលំបាកអីខ្លះណានេះមានមោទនភាពណាស់ដែលលីងនឹងអាចថយក្រោយបានឲ្យយុវជនដែលទៅមកម្ដងមួយជាយុវពលរដ្ឋកម្ពុជាដល់ខ្លះសំឡេងតែមួយឯកភាពគ្នាក្រុមណាក៏ដោយមួយឲ្យតែយើងជាអ្នកប្រជាធិបតេយ្យយើងនៅលើឆាកនឹងជាមួយគ្នាសូមជួបគ្នាឲ្យសោះក្រោកឈរកោះកត់ក្រោកឈរកោះកត់បាទអរគុណពេលនេះបាទអត់មានសោះច្រើនណាស់វិញប៉ុន្តែបាទដូចខ្ញុំបានជម្រាបបងប្អូនអញ្ចឹងថ្ងៃនេះមិនតែយើងនិយាយអំពីមហាបដកម្មទាកកនោះទេដូចខ្ញុំជម្រាបអញ្ចឹងគឺយើងមិនថាមានសមាជប្រជាពលរដ្ឋតើអ្វីទៅជាសមាជប្រជាពលរដ្ឋក៏ដូចជាសមាជយុវជនបាទបន្តិចទៀតអ្នកមីងគាត់នឹងបាទបកស្រាយឲ្យពុកម៉ែបងប្អូនតើការធ្វើសមាជយុវជនការធ្វើសមាជប្រជាពលរដ្ឋហ្នឹង
មានសារៈសំខាន់យ៉ាងណាខ្លះចំពោះជាតិមាតុភូមិរបស់យើងបាទបន្តិចទៀតអ្នកវិញគាត់បញ្យល់របស់គុំទេមួយគួយចលនាខ្មែរដើម្បីប្រជាធិបតេយ្យជាអង្គការក្រៅរដ្ឋាភិបាលដែលអត់មានគណៈបកនយោបាយទេយើងមិនមែនជាគណៈបកនយោបាយទេក៏ប៉ុន្តែយើងស្វាគមន៍ឲ្យតែមានគណៈបកនយោបាយដែលមាននិន្នាការជាអ្នកប្រជាធិបតេយ្យយើងនៅលើឆាកនេះជាមួយគ្នាការពារទឹកដីជាមួយគ្នាការពារយុត្តិធម៌ជាមួយគ្នាតែអត់មានឆន្ទៈយកទឹកដីខ្មែរយកទៅលក់ឲ្យបរទេសធ្វើបុកទុកបុកនឹងដល់កូនចៅឪពុកម្ដាយមួយគណៈបកនោះមិនមែនជាគណៈបកប្រជាធិបតេយ្យយើងអត់ចូលដៃចូលជើងជាមួយទេណែនេះមួយចំណាត់ខ្មែរដើម្បីប្រជាធិបតេយ្យមិនមែនជាគណៈបកនយោបាយក៏ប៉ុន្តែចលនាខ្មែរដើម្បីប្រជាធិបតេយ្យធ្វើនយោបាយតែក្បួនមួយមកនេះពួកក្បួនមួយនឹងឯងក្បួនមួយនឹងឯងយកសិទ្ធិជាពលរដ្ឋពេញច្បាប់លក្ខណៈត្រឹមត្រូវជាពលរដ្ឋជាមនុស្សជាស្ត្រីជាយុវជនដែលស្គាល់នៅសិទ្ធិរបស់ខ្លួនសិទ្ធិមួយដ៏សំខាន់គឺសិទ្ធិធ្វើនយោបាយយើងធ្វើនយោបាយដើម្បីឲ្យមានយុត្តិធម៌ក្នុងសង្គមមែនទេយើងធ្វើនយោបាយដើម្បីឲ្យឪពុកម្ដាយយើងចាកផុតពីភាពក្រីក្រភាពអយុត្តិធម៌មែនទេយើងធ្វើនយោបាយដើម្បីយើងបញ្ចប់ការសម្លាប់អ្នកស្នេហាជាតិមែនទេนั่นហើយគឺជាចលនាខ្មែរដើម្បីប្រជាធិបតេយ្យហើយមានចិត្តមកហើយក្មួយគូនេះជាកាន់មកទៀតសាមរីនឹងមកទៀតយើងកាន់ដៃគ្នាពេលនេះយើងឈានទៅបោះទំព័រថ្មីមួយគឺរៀបចំឲ្យវេទិកាយុវជនឲ្យរត់តែច្រើនទៅត្រៀមខ្លួនទៅប្រទេសកម្ពុជាមែនអបបាញ់វិញពុជមួយបានគ្រឿងយុវជនមួយរូបទៀតមកពីអូស្ត្រាលីរ៉ូជើអបបាញ់វិញមែនប្រទេសអូស្ត្រាលីនៅលើឆាកនេះជាមួយនឹងយើងមួយបើសិនជាកើតនៅប្រទេសកូរ៉េក៏នៅជាកូនខ្មែរដូចយើងដែរមែនទេកម្ពុជាមួយយល់ច្បាស់ហើយថាចលនាខ្មែរដើម្បីប្រជាធិបតេយ្យមានផលប្រយោជន៍ឲ្យយើងទាំងអស់គ្នាដើម្បីកុំឲ្យយើងដើរទៅមុខដោយមិនដឹងថាទៅណាយើងទៅមុខទៅប្រទេសកម្ពុជាយើងមានយើងចលនាខ្មែរកម្ពុជាដើម្បីប្រជាធិបតេយ្យឥឡូវយើងបានវគ្គទី1ឲ្យស្គាល់ថាចលនាខ្មែរដើម្បីប្រជាធិបតេយ្យជាអ្វីលើច្បាស់នៅច្បាស់នៅច្បាស់នៅឥឡូវចូលដល់រឿងទី2គឺសមាជជាតិអីទៅហៅថាសមាជមកធ្វើអីមកបប្រាជ្ញាមកនិយាយពីរឿងប្រទេសជាតិថាបញ្ញាបញ្ញាមកជុំគ្នាដើម្បីឲ្យឃើញថាតើប្រទេសជាតិយើងដល់ណាទៅហើយមានបញ្ហាអីខ្លះមែនទេអូដាក់មកគឺមកទៅមកទៅស៊ុំបញ្ហានៅប្រទេសកម្ពុជាមានអ្វីខ្លះរំលោភសិទ្ធិមនុស្សមែនទេយើងជាពលរដ្ឋខ្មែរមានដីមានស្រែមានចំការមានទីដងហើយតាំងពីដូនតាមានទឹកមានព្រៃមានព្រៃតែនៅពេលនេះมันធម្មតាអ្នកស្រុកភូមិយើងមានបញ្ហាដោយ
អ្នកណាសម្រាប់ប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាអ្នកណាសម្រាប់ប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាអ្នកណាកាត់ទៅត្រយយួនអ្នកណាផ្លាច់ព្រៃឈើហ៊ុនសែនយាយហ៊ុនសែនយាយហ៊ុនសែនយាយតាមឈើជាតិថៃមកប្រទេសជាតិយើងវិញនៃព្រះរាជាណាចក្រកម្ពុជានៅឆ្នាំ1900រដ្ឋធម្មនុញ្ញឆ្នាំណាចំពោះទី14ចែកថាសមាជជាតិត្រូវតែមានរៀងរាល់ឆ្នាំនៅខែធ្នូប៉ុន្តែរហូតតាំងពីឆ្នាំ1993មកមិនដែលមានសមាជជាតិទេសមាជជាតិគឺមិនការចឹងក៏មកដែរនៅគ្រប់ទីនៅការណាឡាចុះចិននេះសាកន្លែងអនុស្សាវរីយ៍រដ្ឋាភិបាលរបស់លោកហ៊ុនសែនទីមទាយកចំណែកកោះគុជពីទីថៃមិនតែប៉ុណ្ណឹងមួយទេមានសាតំនតូនសាតំនធំអានេះខ្ញុំចាប់ឡាយពីខាងក្រោយមកទេបាទចុយមកដែរចាំទៀតចាំជួបគ្នាញ៉ាអញឡាយបន្តិចសិនរដ្ឋាភិបាលលោកហ៊ុនម៉ាណែតនឹងដកដឹងទៅអង្គការអន្តរជាតិ ICJ ដើម្បីទាមទារយកចំណែកកោះគុជពីភាគីនៃប្រទេសថៃព្រោះវាជារបស់ខ្មែរយើងត្រូវតែត្រូវការគ្រប់គ្រងរបស់ខ្មែរអញ្ចឹងយើងអត់មានពិបាកក្នុងការទាមទារយកមកវិញទេបើសិនជាយើងដឹងទៅអង្គការអន្តរជាតិ ICJ គាត់នឹងអន្តរជាតិកាត់ដីមកតែបើយើងមិនដឹងទេគឺវាខ្លាចទៅជារបស់គេដោយសារតែយើងម្ចាស់ប្រទេសមិនអើពើមិនខ្វល់ពីរឿងទឹកដីអាហ្នឹងវាខ្លាចទៅជារបស់គេហើយតែមិនស្គាល់ទេអន្តរជាតិអានោះវាមិនអត់ការមែនក្រៅឈោទៀមទាកោះគុជកោះខ្មែរក្រៅឈោទៀមទាកោះគុជកោះខ្មែរក្រៅឈោទៀមទាកោះគុជកោះខ្មែរយើងបានមកធ្វើបាតកម្មនៅទីនេះភាសាកូរ៉េយើងនឹងមានអ្នកនិយាយភាសាកូរ៉េបន្តទៀតបាទតែមិនទាន់ដល់ពេលនេះទេយ៉ាបន្តិចទៀតយើងបានជោគជ័យមែនទេមែនតែប៉ុន្តែជោគជ័យមែនក៏ប៉ុន្តែមិនទាន់រួចខ្លួនទេគេនៅតែលួចគេនៅតែរឹបអូសគេនៅតែធ្វើបាបប្រជាកសិករយើងដដែលយើងអត់ទុកចិត្តទេដូច្នេះយើងទាមទារឲ្យមានតុលាការយុត្តិ
จะเพียรท่าត្រូវតែមានតុលាការយុត្តិធម៌ប៉ាត់ទេអនុម័តទេតុលាការយុត្តិធម៌មានន័យថាចៅក្រមទាំងអស់នោះមិនមែនជាចៅក្រមនៃគណៈបកប្រជាជនកម្ពុជាទេព្រះរាជអាជ្ញាទាំងអស់នោះមិនមែនជាកូនចៅលោកហ៊ុនសែននិងកូនចៅគណៈបកប្រជាជនកម្ពុជាទេមែនទេយើងចង់ឲ្យមានតុលាការមួយតែពិតប្រាកដកាត់ទោសពិតប្រាកដឲ្យមានយុត្តិធម៌ពិតប្រាកដមែនទេយាយយោប្រជាជនកម្ពុជាមានឯកភាពប្រមាណរឿងហើយកសិករមួយដីធ្លីមួយ thương thiên lai môi tiền ต้องមានរាយមួយទៀតអីទៀតអូនណាក់ភាពបិទទាំងមូលមែនទេប្រជាធិបតេយ្យគឺចិត្តធម៌ចាប់ដំបូងឡើយគឺចិត្តធម៌នៅតុលាការមែនទេមួយនេះធំមកមួយនេះធំមែនទេអង្គការប្រទេសណាចាមួយនេះធំមកចាមួយនេះមួយដឹងឯងនៅប្រទេសកម្ពុជាណាថ្មីហ្នឹងបងអត់មួយស្គាល់លោកញ៉ែតសឿនទេលោកញ៉ែតសឿនស្គាល់ទេគាត់ជាណាមេប៉ូលីសជាតិដ៏ធំពីមុនគាត់ត្រូវជាគេប្រាប់នេះឲ្យឆប់ទៅគេទៅឆ្ងាយទៀតឥឡូវដល់អត់ទេប្រមតិទៀតនេះចង់និយាយអំពីអង្គើពុករលួយបំបត្តិអង្គើពុករលួយមែនទេយើងចាំដឹងថាលោកញ៉ែតសឿនបានផ្ទះពីណាបងទាំងអស់នោះមានប្រមាណបានលុយពីណាមកពុករលួយយាយយោបងនឹងច្បាប់អន្តរប្រវេសន៍នៅកម្ពុជាមួយទៀតក្នុងអង្គើពុករលួយទាំងអស់នេះសិតតែមន្ត្រីរាជការធំមកយើងមើលតាម Facebook ពេលណាគេធ្វើកម្មវិធីអបអរសាទរគ្រួសារគេបញ្ចេញអស់ហើយកបោកគេជាស្ត្រីកបោកគេមួយរាប់ម៉ឺនដុល្លារបំបត្តិអង្គើពុករលួយនៅកម្ពុជាកបោកស្ត្រីភរិយាគេមួយធ្វើការងាររាប់ឪពុកម្ដាយខ្លួនមួយធ្វើការងារមួយជីវិតអត់ទាំងបានផងមែនទេហើយគេមិនមែនមានកបោកតែមួយទេគេមានកបោកច្រើនណាស់គេមានឡាន Lexus តែមួយគេ Lexus គេជប់ប្រើទៅទៀតហើយគេប្រើអាដឹងស្អីគេមួយរាប់លានដុល្លារRollsវារការរបស់លោកហ៊ុនសែនមួយ3លានទៅ6លានដុល្លារគាត់បានលុយពីណាមកលុយយើងអរគុណឥឡូវបញ្ហានៅច្រើនទៀតហ្នឹងហើយគេហៅថាសមាជបើសិនជាមានពេលទៅប្រកាសដល់មួយថ្ងៃដល់យប់3ថ្ងៃតាំងពីសម័យបកូនណាសម័យសម្ដេចសម្ដេចតាយើងណាពួយកើតអត់ទាន់ទេឪពុកម្ដាយកើតទាន់មីងកើតទាន់កាលហ្នឹងមីងអាយុប្រហែល8ឆ្នាំទេណាជាង60 ជាង60ឆ្នាំគឺពលរដ្ឋងើបមកនិយាយទាំងអស់គ្នាហើយព្រះមហាក្សត្រលោកគង់ស្ដាប់ហើយមន្ត្រីរាជការទាំងអស់នោះស្ដាប់ប្រជាកសិករប្រជាពលរដ្ឋទាំងអស់ដូចឥឡូវហ្នឹងអញ្ចឹងឥឡូវនេះជាសមាជយើង
ហើយជាសមាជលើកទី8នៅកន្លែងហ្នឹងសមាជខ្មែរនៅក្រៅប្រទេសគួយដឹងហើយមានទឹកតែមកពីអូស្ត្រាលីមែនទេដែលសមាជអូស្ត្រាលីដូចគ្នាអញ្ចឹងដែរគេទៀមទាដូចមួយអញ្ចឹងដែរជាខ្មែរណាគេយកសមាជប្រជាជនកម្ពុជាចេញពីនេះទៅមីងនៅតាំងពីនៅអូស្ត្រាលីមីងថាមីងនឹងមកដល់សមាជនៅកូរ៉េនៅសេអ៊ូលខាងអូស្ត្រាលីពូបាននិយាយឆ្លើយមកពាក់មីងប្រាប់ថាឲ្យក្មួយនៅសេអ៊ូលនេះយកចិត្តទុកដាក់នឹងសមាជឲ្យអនុម័តមីងសូមប្រកាសលទ្ធផលសមាជនៅអូស្ត្រាលីដូចតទៅណាហើយសមាជនៅប្រទេសបារាំងនៅប្រទេសអាមេរិកក៏ដូចគ្នាដែរបានសម្រេចដូចតទៅទី1បង្កើតទី1គឺត្រូវតែយករឿងកោះកុដទៅតុលាការអន្តរជាតិយុត្តិធម៌អន្តរជាតិដូចតាមត្រូវទេទី2ត្រូវយករឿងលោកលឹមកំយ៉ានិងអ្នកស្នេហាជាតិដែលគេសម្លាប់ទាំងប្រមាណនឹងរយយុត្តិធម៌ឲ្យបានតាមត្រូវទេទី3រឿងនេះធំណារឿងនេះគឺយើងជាពលរដ្ឋខ្មែរនៅក្រៅប្រទេសនឹងបង្កើតសូមឲ្យបង្កើតឲ្យមានគណៈកម្មការជាតិក្រុមប្រឹក្សាជាតិបង្រួមជាតិកម្ពុជាមានន័យថាខ្មែរឧទាហរណ៍ខ្មែរយើងនៅឯកូរ៉េយើងនឹងបោះឆ្នោតជ្រើសរើសតំណាងរបស់យើងនៅកូរ៉េដូចជាតំណាងរាស្ត្ររបស់យើងមួយយកធ្វើថាល្អទេយាយយកចូលណាស់តែដើម្បីប្រជាធិបតេយ្យយាយយកក្រុមប្រឹក្សាបង្រួមជាតិកម្ពុជាយាយយកព្រះរាជាណាចក្រកម្ពុជាគេនឹងមានដូចជាតំណាងរាស្ត្ររបស់យើងនេះដើមធម្មជាតិក៏ឯកភាពដែរអញ្ចឹងមួយក្រុមប្រឹក្សាជាតិបង្រួមកម្ពុជាសុខចិត្តទេហើយយើងនឹងបោះឆ្នោតឲ្យតំណាងរបស់មួយមកបោះឆ្នោតមួយឃោសនាបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ពិតប្រាកដយើងមានកោជបឯករាជ្យពិតប្រាកដរៀបចំដោយគណៈកម្មការយើងនៅក្រៅប្រទេសពិតប្រាកដជ័យយោទៅណាស់ម៉ែដើម្បីប្រជាធិបតេយ្យជ័យយោក្រុមប្រឹក្សាបង្រួមជាតិកម្ពុជាគឺជាសម្លេងពលរដ្ឋខ្មែរនៅក្រៅប្រទេសហើយសម្លេងយើងនឹងឯងក្រុមប្រឹក្សានឹងឯងយើងនឹងជួបជាមួយនឹងប្រទេសដែលជាហត្ថលេខីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយគេនឹងទទួលស្គាល់យើងបើយើងទៅជាមួយក្រុមនេះមួយក្រុមនោះគេអត់ទទួលស្គាល់ទេបើសិនជាយើងមកក្នុងនាមយើងជាតំណាងរាស្ត្រតំណាងដែលពលរដ្ឋបោះឆ្នោតឲ្យនិងយើងមានសម្លេងគេទទួលស្គាល់យើងទៅដល់អង្គការសហប្រជាជាតិក៏បានដែរហើយយើងកម្ពុជាហើយយើងកម្ពុជាយើងនឹងខ្លាយទៅជាពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលមាន3លាននាក់ខ្មែរយើងនៅក្រៅប្រទេសមាន3លាននាក់ក្មួយត្រូវការអីយើងខ្លាចត្រូវការអីយើងនៅរស់បែកគ្នាត្រូវការអីយើងធ្វើការងារបែកគ្នាយើងត្រូវតែរួមគ្នាជាសម្លេងតែមួយហើយយើងយកសម្លេងហើយនឹងយកអ្វីដែលជាភាពស្របច្បាប់នឹងឯងយកទៅចោទជែកជាមួយនឹងអន្តរជាតិនៅតុលាការអន្តរជាតិក៏មានសម្លេងយើងដែរនៅអង្គការសហប្រជាជាតិក៏មានសម្លេងយើងដែរឯកភាពទេហូមសំខាន់បំផុតមួយដែលជាពលករចំណាក់ស្រុកយើងនឹងមានតំណាងយើងនឹងជួបជាមួយរដ្ឋាភិបាលកូរ៉េការពារមួយតាមភាពស្របច្បាប់បានបើសិនជាយើងអត់មានតំណាងយើងពិតប្រាកដទេរដ្ឋាភិបាលកូរ៉េក៏គេមិនជួបយើងដែរឯកភាពទេជ័យយកព្រះរាជាណាចក្រកម្ពុជា
ស្ត្រាលីក៏គេបានសូមឲ្យមានអំបញ្ញយើងនិយាយអំពីក្រមប្រឹក្សាជាតិក្រមប្រឹក្សាជាតិនេះគឺពលរដ្ឋទាំងអស់គ្នាអត់មាននយោបាយគណៈបកនយោបាយទេណាចាឯនៅអូស្ត្រាលីគេសូមឲ្យមួយទៀតគេសូមឲ្យមានរដ្ឋាភិបាលបង្រួមជាតិមួយនៅក្រៅប្រទេសជារដ្ឋាភិបាលដែលគណៈបកនយោបាយគេយកទៅគិតឲ្យមានរដ្ឋាភិបាលខ្មែរនៅក្រៅប្រទេសមួយយល់យ៉ាងម៉េចដែរឯកភាពទេអាចុងក្រោយវាធំមែនទេចុងក្រោយនេះតោះចុងក្រោយធំមែនទេធំទៅអាចចុងក្រោយនេះគឺនៅឯសមាជដទៃទៀតនេះសមាជទី8ណាចេញពីនឹងទៅមីងទៅកាណាដាបងប្អូនកាណាដាបានសូមផ្ញើពីក្តីនឹករលឹកដល់យើងទាំងអស់គ្នាដែរណាគេយកយុវជនណាស់ទេចេញពីកាណាដាទៅមីងទៅប្រទេសទៅអឺរ៉ុបចាឥឡូវចុងក្រោយធំអានេះធំមែនទេផុតលេងនៅសមាជដទៃទៀតគេទាមទារឲ្យយកលោកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិតម្រូវគាត់ទាំងឡាយដែលកាប់សម្លាប់ពលរដ្ឋដែលយកត្រីប្រឹក្សាហើយយកពុកម្ដាយយើងជំនះពុកម្ដាយយើងចេញពីភូមិដោយមានភាពវេទនាបំផុតសូមឲ្យលោកហ៊ុនសែនប្រឈមមុខនៅតុលាការព្រហ្មទណ្ឌអន្តរជាតិមួយសុំទៀតទេករណីនេះមានទៅហើយរឿងយកលោកហ៊ុនសែនតាំងពី2014ចលនាយើងនៅក្រៅប្រទេសបានឯកភាពគ្នាថាយករឿងលោកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិយកលោកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិយើងមានមេធាវីទៀតណាចាចឹងសរុបមកឯកភាពទាំងអស់គ្នាហើយណាយើងនឹងធ្វើការងារបន្តទៀតយាយយោយុវជនទាំងអស់ឲ្យក្លាហាននឹងប្រទេសគូលេយាយយោមហាបដកម្មដោយអហិង្សាពុំយកខ្មែរណាធ្វើជាសត្រូវការពារយុត្តិធម៌បបត្រឹមត្រូវប្រជាធិបតេយ្យជាផ្លូវម៉ែត្រូវនាំគ្នាដែរអរគុណនឹងអស់មកហើយតាមធ្វើទៀមទាតាមធ្វើទៀមទាតាមធ្វើទៀមទាគេយកយុវជននៅអង្គឲ្យក្លាហាននៅប្រទេសកូរ៉េសមាជពលរដ្ឋខ្មែរនៅកូរ៉េគេថាមួយជិះឡានមកនឹងមូទៅហួចចេញលុយឲ្យទៅហើយចាំសួរក្មួយសួរគេទៅវិញទៅនាឡិកាហ៊ុនសែនមួយប្រមាណដុល្លារពីណាមកលុយជាតិមែនទេហើយទៅណាអត់ទៅជំរាបលាចាបច្ចុប្បន្នអ្នកមីងមែនតែនហោអ្នក